សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅនាយពាក់មីត្រូវប៉ូលីសចាប់នៅម្ដុំផ្សារតប៉ាងដោយសារតែចាតើដោយសារអ្វីបានជាប៉ូលីសចាប់លោកពាក់មីឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាតារាកំ pl ែងនាយពាក់មីកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនហើយជាពិសេសជីវិតឯកជនរបស់លោកក៏ត្រូវបានគេតាមដានឥតឈប់ឈរផងដែរហើយកាលពីម្សិលមិញនេះដែរនាយពាក់មីត្រូវបានប៉ូលីសចាប់ដោយសារតែគាត់ជិះឡានបញ្ច្រាសផ្លូវនៅម្ដុំផ្សារថ្មីផ្សារតប៉ាងហើយគាត់បានធ្វើវីដេអូមួយមិនមែនខឹងប៉ូលីសនោះទេគឺគាត់គ្រាន់តែចង់ក្រើនរំលឹកទៅដល់បងប្អូនប្រជាពលរដ្ឋដែលជិះឆ្លងកាត់ផ្លូវនោះកុំឲ្យមានការភ្លេចដូចគាត់ពីព្រោះថាបើសិនជាជិះបញ្ច្រាសដូចគាត់នឹងត្រូវប៉ូលីសចាប់ហើយចំពោះទង្វើមួយនេះក៏បានបង្ហាញឲ្យយើងកាន់តែដឹងដែរថាបើសិនជាប្រព្រឹត្តខុសច្បាប់ទោះបីខ្លួនជាតារាល្បីកម្រិតណាក្តីក៏ត្រូវប៉ូលីសចាប់ដែរហើយគាត់ធ្វើវីដេអូឲ្យបងប្អូនទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាចាលោកពាក់មីបានធ្វើវីដេអូមួយបង្ហោះកាលពីម្សិលមិញដែលលោកបានរៀបរាប់អំពីប៉ូលីសចាប់គាត់ចាហើយក៏ជាលើកទី3ទី4សម្រាប់គាត់ផងដែរដែលជិះបញ្ច្រាសផ្លូវហើយត្រូវប៉ូលីសចាប់គឺគាត់បានសើចហើយនឹងធ្វើការក្រើនរំលឹកទៅដល់បងប្អូនទាំងអស់គ្នាថាកុំអោយជិះបញ្ច្រាសផ្លូវដោយគាត់ពីព្រោះថាបើសិនជាបញ្ច្រាសគឺត្រូវប៉ូលីសចាប់ដោយគាត់ហើយគាត់មិនបានខឹងនឹងប៉ូលីសទេបើគាត់ធ្វើខុសច្បាប់មែននោះគឺប៉ូលីសចាប់នោះវាស័ក្តិសមហើយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា